តធ្លាក់ភ្លៀងច្រើនថ្ងៃទៅមុខទៀតនៅក្នុងកម្រិតពីមធ្យមទៅច្រើនដែលធ្វើឲ្យបណ្ដាខេត្តភៀកពីយប់និងភៀកខាងជើងស្ថិតនៅក្នុងភូមិសាស្ត្រជាប់ជួរភ្នំដងរែកនិងជួរភ្នំក្រវាញអាចបន្តមានចំនួនទឹកភ្លៀងបន្ថែមទៀតនេះបយងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកនិងអូតូនិយមដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី10ខែតុលាឆ្នាំ2020នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកបានឲ្យដឹងថាអនុវត្តទៅតាមបទបញ្ជារបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៅក្នុងសម័យប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី9ខែតុលាឆ្នាំ2020និងយោងតាមការវិវត្តជាក់ស្ដែងនៃស្ថានភាពអាកាសធាតុបានបង្ហាញថាកម្ពុជាកំពុងតែថ្នាក់ក្នុងតំបន់សម្ពាធទាបហើយក៏កំពុងតែបន្តទទួលឥទ្ធិពលនៃប្រព័ន្ធសម្ពាធទាបទន្ទឹមនឹងនោះសម្ពាធទាបសកម្មនៅចុងនៃប្រព័ន្ធសម្ពាធទាបនឹងវិវត្តប្រែប្រួលជាបន្តបន្ទាប់លក្ខណៈបែបនេះនឹងបង្កឲ្យស្ថានភាពអាកាសធាតុនៅក្នុងប្រទេសកម្ពុជាភ្លៀងបន្តធ្លាក់ច្រើនថ្ងៃទៅមុខទៀតនៅក្នុងកម្រិតពីមធ្យមទៅច្រើនដែលធ្វើឲ្យបណ្ដាខេត្តភៀកពីយប់និងភៀកខាងជើងស្ថិតនៅក្នុងភូមិសាស្ត្រជាប់ជួរភ្នំដងរែកនិងជួរភ្នំក្រវាញអាចបន្តមានចំនួនទឹកភ្លៀងបន្ថែមទៀតកំឡុងពេលជាមួយគ្នានោះនៅតំបន់មាត់សមុទ្រនិងលើផ្ទៃសមុទ្រអាចនឹងមានភ្លៀងខ្យល់បក់បោកលីលំនិងរលកសមុទ្រខ្ពស់ៗយោងទៅលើស្ថានភាពអាកាសធាតុដូចបានជម្រាបជូនខាងលើសូមក្រសួងនិងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងសាធារណជនពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលនៅតំបន់ខាងលើសូមជ្រាបជាព័ត៌មាននិងបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់បន្ថែមទៀតដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចនឹងកើតមានឡើងជាយថាហេតុ។